ជំរាបសួរចាមកជួបជាមួយនឹងវីដេអូថ្មីមួយទៀតហើយនេះគឺជាវីដេអូការខ្ញុំដើរលេងម្សិលមិញនៅថ្ងៃសៅរ៍ណាទៅ3នាក់បងប្អូនហ្នឹងហើយគឺនាំកំសាន្តអារម្មណ៍បងប្អូនមកមើលជាមួយនឹងការលក់ដូរនៅ The Wall Street ភ្នំពេញចាការលក់ដូររបស់គេគឺមាននិយាយរួមទៅគឺមើលអត់អស់ទេចាមានរបស់ប្លែកៗជាច្រើនរបស់ញ៉ាំរបស់លេងរបស់ហូបអាចមើលបានចាហ្នឹងហើយអត់ទិញក៏អីដែរមើលកំសាន្តអារម្មណ៍បើមានរបស់ណាដែលយើងស្រឡាញ់ក៏ចង់បានគឺទិញបានណាឲ្យតែមានលុយហ្នឹងហើយមានរបស់ញ៉ាំនិយាយដល់ទៅគឺរបស់ញ៉ាំច្រើនខ្លាំងមែនទែនអានេះគឺលក្ខណៈថាខ្ញុំថតតែមួយផ្នែកតូចទេគឺខ្ញុំដើរមើលបានតិចតួចហើយថតដើរបើនិយាយរួមទៅគឺធំខ្លាំងមែនទែនមនុស្សម្នាក់ក៏ច្រើនដើរអត់បានសពអស់ទេចាតែចំនួនមួយផ្នែកតូចមើលគេមើលឯងរំសាយអារម្មណ៍រំសាយខួរក្បាលពេលបន្ទាប់ពីយើងធ្វើការថ្ងៃសម្រាប់ការងារណាធ្វើការយូរៗទៅ stress អាចដើរមកមើលជាមួយនឹងការកំសាន្តអារម្មណ៍មើលមនុស្សម្នាអ៊ូអរហើយអាចទិញរបស់ញ៉ាំបានរបស់ណាដែលយើងចូលចិត្តហើយមើលរបស់របរមកដូរនេះដូចជាមានទឹកកតានេះទឹកកតាខ្ជូតខ្ជូតខ្លាំងមែនទេបើមានសង្សារអីឲ្យសង្សារទិញឲ្យបានតម្លៃសមរម្យចាអត់ថ្លៃប្រហែលទេមានរបស់លេងរបស់ប្រើប្រាស់ជាពិសេសក្មេងៗស្រីៗអីគិតចូលចិត្តណារបស់ហូបចុកយើងដើរមើលរំសាយនិយាយរំទៅគឺឲ្យរង្វាន់កែវភ្នែកដើម្បីឲ្យឆ្លាស់ភ្នែកឆ្លាស់មុខឆ្លាស់មើលចាមនុស្សម្នាក៏ច្រើនអស់និយាយរំទៅគឺរាប់ពាន់រាប់ម៉ឺននាក់ច្រើនខ្លាំងទេលក្ខណៈខ្ញុំដើរតែកន្លែងយើងទៅដើរពីមុខវាមកក៏ដល់កន្លែងលក់ដូរបានតិចតិចពួកខ្ញុំនាំគ្នាដើរមើលអស់ចិត្តហើយនិយាយរួមទៅគឺសោកដើរច្រើនពេកឆ្ងាយមិនសោកនាំគ្នាទៅជិះទូកលេងម្ដងវីដេអូមានវីដេអូជិះទូកដែរគេបានកាត់បញ្ចូលទេទៅវីដេអូនេះនិយាយតែពីការ